ប្រឡងហ្មងថាស្លាតខ្ញុំគេឲ្យខ្ញុំទៅដល់ថតវីដេអូដល់ពេលយកទៅផុសទៅមានតែគេបានមើលច្រើនជាងគេអញ្ចឹងវីដេអូណាបានគេចាប់អារម្មណ៍ច្រើនជាងគេគេបានឲ្យរង្វាន់យើងអញ្ចឹងហ្នឹងគួរចែកគ្នាI'm not going to be able to do that.